ការស្រាវជ្រាវរកឃើញថាកម្ពុជាមានកន្លែងការងារសោកសៅបំផុតក្នុងតំបន់តើពិតឬទេយោងតាមរបាយការណ៍របស់ Gallup State of the Global Workplace 2024បានឲ្យដឹងថាប្រទេសកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1នៅក្នុងតំបន់អាស៊ានដែលមានបុគ្គលិក 36% និយាយថាកន្លែងការងាររបស់ពួកគេគឺជាកន្លែងដែលសោកសៅបំផុតក្នុងតំបន់អាស៊ានប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយចោះមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលបានបដិសេធដោយនិយាយថាកម្ពុជាមានបរិយាកាសការងារល្អប្រភពដដែលបានបន្តថាអំណាចអំណាងនេះត្រូវបានចេញបន្តបន្ទាប់ពីបានធ្វើការស្ទង់មតិមនុស្សដែលកំពុងបម្រើការងារក្នុងអង្គភាពអាជីវកម្មសរុបចំនួន 183,000 ប្រភេទនៅទូទាំងឧស្សាហកម្មចំនួន53ប្រភេទនៅក្នុងប្រទេស90តាមរបាយការណ៍បានឲ្យដឹងថាបន្ទាប់ពីកម្ពុជាគឺមានមីយ៉ាន់ម៉ាដោយបុគ្គលិក 32% និយាយបែបនេះហើយប្រទេសហ្វីលីពីននិងឡាវមានបុគ្គលិកតែ 29% ឥណ្ឌូនេស៊ីមានចំនួន 27% ថៃមានចំនួន 17% ម៉ាឡេស៊ីនិងសិង្ហបុរីមានចំនួន 14% ហើយវៀតណាមវិញគឺមានចំនួនត្រឹមតែ 11% ប៉ុណ្ណោះសម្រាប់បញ្ហាផ្ទុះកំហឹងដែលនៅកន្លែងការងារវិញរបាយការណ៍នេះបានឲ្យដឹងថាកម្ពុជាមានបុគ្គលិកតែ 19% ទេដែលផ្ទុះកំហឹងនៅកន្លែងការងារនៅក្រោមឥណ្ឌូនេស៊ីដែលមាន 20% ហ្វីលីពីន 25% ឡាវចំនួន 28% និងមីយ៉ាន់ម៉ាចំនួន 31% ខណៈដែលថៃវិញគឺក្រោមកម្ពុជាដោយមានត្រឹមតែ 18% ម៉ាឡេស៊ីចំនួន 16% សិង្ហបុរីមានចំនួន 15% និងប្រទេសវៀតណាមមានត្រឹមតែ 10% ប៉ុណ្ណោះរីឯស្ថានភាពតានតឹងឬក៏ stress នៅកន្លែងការងារវិញនោះគឺមីយ៉ាន់ម៉ាមានកម្មករដែលកើត stress រហូតដល់ 48% ហ្វីលីពីនចំនួន 46% ហើយសិង្ហបុរីនិងកម្ពុជាគឺមានតែ 38% ដូចគ្នាខណៈដែលថៃវិញគឺមាន 31% ឡាវមានចំនួន 31% វៀតណាមមានចំនួន 22% ម៉ាឡេស៊ីចំនួន 21% ហើយឥណ្ឌូនេស៊ីមានចំនួន 16% ពាក់ព័ន្ធទៅនឹងស្ថានភាពនិងបរិយាកាសការងារនៅកម្ពុជាលោកកតាអនអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានបញ្ជាក់ឲ្យដឹងថាវិស័យការងារនៅកម្ពុជាមានស្ថានភាពនិងបរិយាកាសល្អដោយប្រាក់ឈ្នួលកម្មករត្រូវបានដំឡើងជារៀងរាល់ឆ្នាំហើយនៅក្នុងឆ្នាំ2024នេះគឺកើនរហូតដល់ចំនួន204ដុល្លារអាមេរិកលោកបានបន្តថាបងប្អូនកម្មករដែលធ្វើការថែមម៉ោងគឺមិនលើស2ម៉ោងក្នុងមួយថ្ងៃហើយទទួលបានប្រាក់ចំនួន 150% លើប្រាក់ឈ្នួលថ្ងៃធម្មតាបើថែមម៉ោងពេលយប់ថ្ងៃបុណ្យឬក៏ថ្ងៃឈប់សម្រាកទទួលបានប្រាក់ឈ្នួល 200% លើប្រាក់ឈ្នួលថ្ងៃធម្មតាក្រៅពីនោះនារីមានផ្ទៃពោះត្រូវបានអនុញ្ញាតឲ្យចេញពីធ្វើការ15នាទីមុនម៉ោងនឹងទទួលបានសេវាថែទាំសុខភាព14លើកនិងមួយលើកទទួលបានប្រាក់ឧបត្ថម្ភចំនួន 80,000 រៀលពេលសម្រាប់កូនមិនបង់ប្រាក់ថែមទាំងទទួលបានប្រាក់ឧបត្ថម្ភបន្ថែមទៀតលោកបានបន្តថាសេរីភាពសហជីពទូលំទូលាយគ្មានការរឹតបន្តឹងគម្រាមកំហែងដោយការមកដល់ពេលនេះមានសហជីពចំនួនជាង 6,300 ក្នុងចំណោមកម្មករនិយោជិតចំនួនជាង 1,700,000 នាក់ស្របពេលដែលវិវាទការងារមានការថយចុះពី1ឆ្នាំទៅ1ឆ្នាំហើយសុខដុមរមនាក្នុងរោងចក្រសហគ្រាសក៏កាន់តែកែលម្អលោកបានបន្តទៀតថាមិនតែប៉ុណ្ណោះរដ្ឋាភិបាលបានបន្តគិតគូរដល់ការដំឡើងប្រាក់ឈ្នួលអបអបរមាពង្រីកកម្លាំងពលកម្មជំនាញតាមរយៈការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈបង្កើនការផលិតនាំចេញពង្រឹងការអប់រំពីសិទ្ធិនិងច្បាប់និងការពង្រឹងការអនុវត្តច្បាប់ពង្រឹងសុខដុមរមនាក្នុងរោងចក្រឲ្យក្លាយទៅជាសហគ្រាសមួយជាសមាគមសុខសាន្តមួយបន្ថែមទៀតដោយឡែកលោកបណ្ឌិតជ័យតិចអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចបានឲ្យកម្មវិធីលុយនៃសារព័ត៌មានកោះសន្តិភាពដឹងថាការចាត់ថ្នាក់ឲ្យកម្ពុជានេះដោយសារតែការចូលរួមពីកត្តាជាច្រើនដូចជាប្រទេសកម្ពុជាជាប្រទេសកំពុងអភិវឌ្ឍដូច្នេះទេក្នុងវិស័យសេដ្ឋកិច្ចវិស័យការងារទៅដល់បុគ្គលិកកម្មកររបស់យើងនៅមានកម្រិតនិងអស្ថិរភាពការងារនៅមានកម្រិតនៅឡើយព្រមទាំងឱកាសក្នុងការរីកចម្រើនទៅមុខផងដែរ
លោកបណ្ឌិតចៃតិចបន្តថាចំណុចសំខាន់សំខាន់ដែលរដ្ឋាភិបាលគួរតែកែលម្អគឺដើម្បីបរិយាកាសការងារកាន់តែប្រសើរគឺការកែលម្អលើច្បាប់ស្តីពីការងារណែនាំទៅកាន់ស្ថាប័នគ្រឹះស្ថានផ្សេងៗឲ្យគោរពច្បាប់ការងារនិងការផ្តល់ច្បាប់ឈប់សម្រាកមាតុភាពឲ្យបានសមស្របលោកបណ្ឌិតចៃតិចបានបន្ថែមថាហើយរាជរដ្ឋាភិបាលក៏ត្រូវតែពង្រឹងបន្ថែមទៀតទាក់ទងទៅនឹងការផ្តល់ជំនាញផ្តល់ឱកាសវាពាក់ព័ន្ធទៅនឹងភាពរីកចម្រើនរបស់បុគ្គលិកកម្មករដូចជាការផ្តល់នូវជំនាញចំណេះបន្ថែមដើម្បីបង្កើននូវ productivity បាទបង្កើននូវផលិតភាពដើម្បីអាចពួកគាត់អាច upgrade ទៅតួនាទីដែលប្រសើរជាងនឹងនិងអាចទទួលប្រាក់ខែប្រសើរជាងនឹង